ទស្សនិកជនជាទីមេត្រីថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2019លោកឧត្តមសេនីយ៍ទូជុនរិនស្នងការនគរបាលខេត្តព្រះសីហនុបានបញ្ជាក់ថាឃាតកម្មដ៏ព្រៃផ្សៃលើកុមារទាំងពីរនាក់ឃាតករប្រើថ្នាំញៀននិងផឹកស្រាស្រវឹងលោកបានបញ្ជាក់ថាជនដៃដល់ធ្លាប់បានចាប់រំលោភគេកន្លងទៅជនដៃដល់ត្រូវបានកម្លាំងនគរបាលចាប់ខ្លួនបាននៅរសៀលថ្ងៃទី2ខែឧសភាឆ្នាំ2019នៅខេត្តព្រៃវែងចម្លើយសារភាពបឋមរបស់ឃាតករសម្លាប់ក្មេងទាំងពីរនាក់នៅស្រុកព្រៃនប់ខេត្តព្រះសីហនុត្រូវបានសមត្ថកិច្ចអះអាងថាផ្ដំចេញពីគ្រឿងញៀននិងស្រាដែលជននេះបានសែបរហូតប្រព្រឹត្តអំពើឃាតកម្មដ៏ព្រៃផ្សៃមួយនេះថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅព្រឹកថ្ងៃទី3ខែមិថុនាឆ្នាំ2019លោកឧត្តមសេនីយ៍ទូជួននរិនស្នងការនគរបាលខេត្តព្រះសីហនុបានបញ្ជាក់ថាជនដៃដល់បានសម្លាប់ក្មេងតូចទាំងពីរនាក់នេះគឺកើតឡើងនៅពេលដែលរូបគេផឹកស្រាស្រវឹងនិងជក់គ្រឿងញៀនហើយជនដៃដល់រូបនេះក៏ធ្លាប់ជាប់ពាននឹងបាត់ល្មើសចាប់រំលោភគេកាលពីពេលកន្លងទៅផងដែរលោកឧត្តមសេនីយ៍ស្នងការដែលកំពុងទៅសួរនាំដោយផ្ទាល់បានបញ្ជាក់ថាមុនពេលកាត់ហេតុជនដៃដល់រូបនេះអង្គុយផឹកស្រាសនៅផ្ទះបានកន្លះលីត្រក៏ប្រាឲ្យប្រពន្ធរបស់ខ្លួនជាស្ត្រីមេម៉ាយកូន5ទៅតែងពងទាកូនសម្រាប់ក្លែមដោយសារតែប្រពន្ធទៅយូរពេកខ្លួនបានបន្តផឹកស្រារហូតដល់1លីត្រកន្លះរួចក៏ដើរទៅតាមប្រពន្ធស្រាប់តែឃើញក្មេងរងគ្រោះទាំងពីរនាក់នៅក្នុងផ្ទះក៏ធ្វើសកម្មភាពចាប់រំលោភហើយឈានដល់ការសម្លាប់តែម្ដងបាទតាមលោកស្នងការក្រោយបញ្ចប់ការសួរនាំលោកនឹងសុំកោការពីនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិដើម្បីនាំជននេះទៅធ្វើត្រាប់នៅកន្លែងកាត់ហេតុសូមបញ្ជាក់ថាជនដៃដល់ដែលសម្លាប់ក្មេងពីរនាក់បងប្អូនត្រូវបានបញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុដែលជាម្ចាស់ករណីនៅយប់ថ្ងៃទី2ខែមិថុនាឆ្នាំ2019ដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការផ្ដន្ទាទោសតាមច្បាប់ជនដៃដល់ឈ្មោះថាម៉ាងវិចិត្រត្រូវបានកម្លាំងនគរបាលចាប់ខ្លួននៅរសៀលថ្ងៃទី2ខែមិថុនាឆ្នាំ2019នៅឯស្រុកកំណើតនៅក្នុងស្រុកមេសាំងខេត្តព្រៃវែងអំពើឃាតកម្មនេះបានកើតឡើងនៅថ្ងៃទី29ខែឧសភាឆ្នាំ2019កន្លងទៅដោយកុមារារងគ្រោះក៏មានឈ្មោះថាផាសុកលីអាយុ2ឆ្នាំនិងកុមារីជាបងមានឈ្មោះថាផាស្រីលក្ខអាយុ7ឆ្នាំ